តោះឥឡូវយើងមើលមួយទៀតរមាំង2គណនាអង់តិក្រាកំណត់ខាងក្រោមហើយលំហាត់បែបនេះ style អញ្ចឹងថ្នាក់ជាតិអត់ដែលចោលទេណាគុណសិស្សត្រូវតែចេះរូបមន្តហ្នឹងអង់តិក្រា x គុណ n dx អង់តិក្រា kx អង់តិក្រា1លើ x អង់តិក្រា1នៅលើ x គុណ n និងអង់តិក្រាអីហ្នឹងអង់តិក្រា expo អីហ្នឹងក៏អាសាចេញដែរអញ្ចឹងចាំរូបមន្តអានេះជំនួសលេខកណនាវាទៅអញ្ចឹងលោកគ្រូរំលឹកឲ្យបន្តិចទៅតងអង់តិក្រាកំណត់អញ្ចឹងបើគេមានអង់តិក្រាកំណត់ពី a ទៅ b នៃ fx dx ស្មើនឹង f ធំអង់តិក្រាកំណត់យើងអត់បូក c ទេណាអញ្ចឹងកំណត់ពី a ទៅ b ដូចគ្នាអញ្ចឹងគេយក b មកជំនួសចូលមុន f នៃ b ដក f នៃ a តោះនេះកូនសិស្សអញ្ចឹងអង់តិក្រាហ្នឹងកំណត់អាហ្នឹងមកអញ្ចឹងយើងជំនួសវាបែបហ្នឹងណាតោះឥឡូវយើងមើលអង់តិក្រាយើងលោកគ្រូមិនបាច់ប្តីលោកគ្រូជំនួសយកតែម្ដងយើងបញ្ចេញអង់តិក្រាយកតែម្ដងតោះ3អានេះចូលរួមមុនអីគេ អឺ អង់តិក្រា x គុណ n ត្រូវទេ ត្រូវ បើ x គុណ n ស្មើនឹង x គុណ n បូក1លើ n បូក1 n ស្គុណ3នៅលើប៉ុន្មាន3ដក2 x ស្គុណ2លើប៉ុន្មាន2ចុះអង់តិក្រានេះ 2x 2x អញ្ចឹងអូនដាក់ថាកំណត់ពី1ទៅ2បាទ1ទៅ2យើងស្រួលចោលសិនទៅសល់ x គុណ3 x ការ៉េ x ការ៉េដក 2x កំណត់ពី1ទៅ 2 2អញ្ចឹងអង់តិក្រាកំណត់ទៅទោះបីជាខាងលើនេះលេខតូចជាងខាងក្រោមក៏ដោយក៏ដឹងតែជំនួសខាងលើមុនដែរតិចឃើញអង់តិក្រាគេដាក់អាក្រោមតូចអាលើធំគេជំនួសអានេះតិចដល់ពេលគេដូរដាក់អឺពីពី0ទៅដក1ជំនួស0មុនអត់ទេដឹងតែជំនួសគោលខាងលើមុនជានិច្ចតោះណាមិនថាលេខតូចលេខធំទេគឺជំនួសអាលើជានិច្ចតោះណាទាំងអស់គ្នាព្រោះលោកគ្រូធ្លាប់កែលោកគ្រូធ្លាប់ជួបកូនសិស្សគាត់យកតែលេខធំមកជំនួសមុនអញ្ចឹងគេមិនអញ្ចឹងទេអាណានៅលើគេជំនួសមុនអាណានៅក្រោមជំនួសក្រោយចាំប៉ុណ្្នឹងទៅដូចលោកគ្រូនាងបូគាត់ថាអង់តិក្រាអានថាកំណត់ពីក្រោមទៅលើពេលធ្វើពីលើចុះក្រោមណាគឺគាត់និយាយអញ្ចឹងតំណងរបស់គាត់ដែរមកឥឡូវយើងជំនួសយើងជំនួស2ចូលជំនួស2ចូល2គីប2គុណ2គុណ2អញ្ចឹង8ដាក់8យកមក8 2ការ៉េ4 ដក4 ដក4យក1ជំនួសចូល 1 1ដក1 ដក2 ដក2មក e យើងដក8បូក8ប៉ុន្មាន 0 0ដក1បូក1ប៉ុន្មាន ដក1ដក1 0 គុណញ៉ាដកចូល បូក បូក2អញ្ចឹង ស្មើ e យើងស្មើ2អញ្ចឹងដូចនេះ 2 i ស្មើ2 បាទ e យើងស្មើនឹង 2 2តោះអញ្ចឹងអង់តិក្រាយើងងាយងាយប៉ុណ្ណឹងណា